ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី17ខែ3ឆ្នាំ2026សម្រាប់តម្លៃហាងឆេងមាសនៅព្រឹកនេះមានការធ្លាក់ចុះបន្តិចបើយើងប្រៀបធៀបតម្លៃហាងឆេងមាសកាលពីព្រឹកថ្ងៃម្សិលមិញរីឯតម្លៃហាងឆេងប្រាក់ព្រឹកនេះថ្ងៃនេះគឺនៅរក្សាដដែលសម្រាប់បងប្អូនដែលមិនទាន់បានចុចជាវឬក៏ចុច Subscribe នៅលើ Channel YouTube របស់ខ្ញុំសូមបងប្អូនជួយចុចជាវក៏ដូចជាចុច Subscribe លើ Channel YouTube របស់ខ្ញុំដើម្បីទទួលបាននៅព័ត៌មានស្ដីពីតម្លៃហាងឆេងមាសនិងប្រាក់រួមទាំងចំណេះដឹងផ្សេងៗទៀតផងដែរសម្រាប់តម្លៃហាងឆេងមាសនៅព្រឹកថ្ងៃទី17ខែ3ឆ្នាំ2026នេះមានដូចតទៅ1អោនតម្លៃ5009ដុល្លារ1ជីតម្លៃ603ដុល្លារមួយតម្លឹងតម្លៃ6035ដុល្លារនិង1គីឡូតម្លៃ169,914ដុល្លារសម្រាប់តម្លៃហាងឆេងប្រាក់នៅព្រឹកថ្ងៃទី17ខែ3ឆ្នាំ2026នេះវិញមានដូចតទៅ1អោនតម្លៃ80ដុល្លារ1ជីតម្លៃ9ដុល្លារមួយតម្លឹងតម្លៃ97ដុល្លារនិង1គីឡូតម្លៃ2596ដុល្លារបាទសម្រាប់តម្លៃហាងឆេងមាសនិងប្រាក់ដែលខ្ញុំបាទបានជម្រាបជូនបងប្អូននៅពេលនេះចប់តែប៉ុណ្ណេះអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនានិងតាមដានយកចិត្តទុកដាក់ស្ដាប់នៅការរៀបរាប់របស់ខ្ញុំតាំងពីដើមរហូតមកដល់ទីបញ្ចប់ជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អរកទទួលទានមានបានគ្រប់គ្នាសូមអរគុណសូមជម្រាបលាហើយជួបគ្នានៅវីដេអូក្រោយៗមកទៀត